โอเคហេសុស្ដីអ្នកទាំងអស់គ្នាខ្ញុំបាទចន់សីហើយអញ្ចឹងខ្ញុំទៅតែត្រឡប់មកពីកម្មវិធី Asus គម្រប់គ្រប់30ឆ្នាំហើយនៅក្នុងកម្មវិធីនេះគឺមានការតាំងក៏ដូចជាបង្ហាញ product ថ្មីថ្មីរបស់ Asus ក៏ដូចជាការរំលឹកពីភាពជោគជ័យរបស់ Asus ហើយអញ្ចឹងមានអ្នកកសែតចូលរួមច្រើនមែនទែនតែអ្នកមកពីកម្ពុជាយើងគឺមានតិចទេមានដូចជាខ្ញុំហើយ Orientod ហើយ ProKA ហើយនិង Hey Visa ហើយក៏ដូចជាបងនៅ Electronic ផងដែរហើយអញ្ចឹងវាពិបាកថតដោយសារមនុស្សនៅក្នុងទីកន្លែងហ្នឹងគឺច្រើនហើយអញ្ចឹងវាពិតជាពិបាកសម្រាប់ពួកយើងក្នុងការថតហើយធីមគេគឺមានច្រើនមែនតើមានដល់ទៅខ្លាំងទៅដល់10នាក់ជាងអញ្ចឹងយើងពិតជាពិបាកក្នុងការថតហើយតាមពិតអា product ហ្នឹងយើងបានតេសតាំងពីម្សិលមិញគ្រាន់តែយើងអាចបង្ហាញឬក៏ចេញជាព័ត៌មានបានទេហើយវាត្រូវលក្ខណៈហើយអញ្ចឹងថ្ងៃស្អែកនេះគឺជាកម្មវិធី Computech 2019នឹងមានក្រុមហ៊ុនជាច្រើនហើយយើងក៏អាចនឹងតេសមើល product របស់Asus ដូចជា laptop screen ហើយក៏ដូចជា model gaming PC មានច្រើនមែនតើការ update ទៅលើ series laptop ដូចជា ROG ហើយនិង Turf ជាដើមហើយជាក់ស្ដែងខ្ញុំរៀបនឹងធ្វើ video តាមដែលសម្លេងដែលយើងថតនៅទីនោះគឺពិតជា UR ដែលយើងមិនបាននិយាយឬក៏តាំងអារម្មណ៍ក្នុងការប្រាប់ទៅដល់អ្នកទាំងអស់គ្នាដោយសារ product មានតិចចឹងគេដំដើមគ្នាក្នុងការថតតែខ្ញុំនឹងព្យាយាមកាប់ video នឹងឲ្យបានដើម្បីឲ្យអ្នកទាំងអស់គ្នាបានមើលហើយទៅលើការខកខានមិនបានចេញ video តាន់ពេលរបស់ខ្ញុំនេះគឺដោយសារយើងកំពុងតែធ្វើ office យ៉ាងស្ងៀមកំពុងតែធ្វើ studio camera report ក៏ដូចជាកន្លែងថតរបស់ខ្ញុំផ្ទាល់អញ្ចឹងវាត្រូវចំណាយពេលយូរខ្ញុំក៏អភ័យទោសឬក៏សុំទោសទៅដល់អ្នកទាំងអស់គ្នាផងដែរសង្ឃឹមថាអ្នកទាំងអស់គ្នាអធិស្ឋានដោយសារកន្លែងយើងធ្វើនេះវាធំជាងមុនវាត្រូវការពេលវេលាធ្វើអញ្ចឹងយើងអត់មានកន្លែងថតទេហើយយើងបានតែOnePlus 7 Pro ក៏ដូចជា A80និង Pixel 3 AAM ដែរក៏ប៉ុន្តែយើងធ្វើឲ្យតែគ្រាន់ថាយើងអត់ដឹងថាយើងត្រូវថតដោយរបៀបណាយើងអត់មាន Studio ថតហើយអញ្ចឹងខ្ញុំសង្ឃឹមថាយើងនឹងអាចនិយាយជាមួយនឹងខាងគាត់អ្នកដែលគាត់ជួយពូកាងារនឹងឲ្យលឿនពេលដែលថតហើយខ្ញុំនឹងចេញវីដេអូឲ្យបានលឿនតាមតែអាចធ្វើបានខ្ញុំនឹងថាអ្នកទាំងអស់គ្នាទន្ទឹងរង់ចាំតែយ៉ាងដូចថាគុណភាពអញ្ចឹងយើងអាចនឹងពញាពេលបន្តិចខ្ញុំចង់ឲ្យលឿនមែនគឺដោយសារខ្ញុំក៏ពិបាកចិត្តដែរខ្ញុំចង់ឲ្យវីដេអូចេញលឿនឲ្យអ្នកទាំងអស់គ្នាឆាប់បានមើលហើយអរគុណសម្រាប់ការគាំទ្រខ្ញុំដឹងថាអ្នកទាំងអស់គ្នាខ្លះក៏គាត់ខកចិត្តដែរក៏ប៉ុន្តែដូចខ្ញុំបញ្ជាក់ម្ដងទៀតគឺយើងអត់មានស្ទីឌីយោសម្រាប់ថតនៅពេលនេះទេហើយអញ្ចឹងយើងនឹងព្យាយាមធ្វើវាឲ្យបានលឿនហើយនៅពេលដែលស្ទីឌីយោធ្វើហើយខ្ញុំនឹងធ្វើការបញ្ចេញវីដេអូឲ្យបានលឿនតាមតែអាចធ្វើបានហើយយ៉ាអញ្ចឹងនេះជាវីដេអូខ្លីខ្ញុំធ្វើជូនទៅដល់អ្នកទាំងអស់គ្នាសង្ឃឹមថាអ្នកទាំងអស់គ្នាអធិស្ឋានហើយខ្ញុំនឹងជួបអ្នកទាំងអស់គ្នានៅវីដេអូក្រោយជាបន្តទៀត